សិក្ដីប្រកាសរនាក់ដេញថ្លៃសម្រាប់កិច្ចសន្យាការងារស្ដារប្រឡាយទឹកអាងស្តុកទឹកនិងជួសជុលទ្វារទឹកអង្គការអភិវឌ្ឍនិងការពារបរិស្ថានមានកិត្តិយសជម្រាបជូនដំណឹងដល់បណ្ដាក្រុមហ៊ុនសាងសង់នានាទាំងអស់ឲ្យបានជម្រាបថា បច្ចុប្បន្នអង្គការអភិវឌ្ឍនិងការពារបរិស្ថានកំពុងស្វែងរកអ្នកទទួលស្ដារប្រឡាយទឹកចំនួន1ខ្សែអាងស្តុកទឹកមួយកន្លែងនិងជួសជុលទ្វារទឹកមួយកន្លែងដូចមានលំអិតខាងក្រោមមួយនៅវត្តលៀបឃុំស្ចាស្រុកកណ្ដៀងខេត្តពោធិ៍សាត់ស្ដារប្រឡាយទឹកមួយខ្សែមានប្រវែង1300ម៉ែត្របាតលើ2ម៉ែត្រគុណបាតក្រោម1ម៉ែត្រគុណកម្ពស់1ម៉ែត្រ50និងលូទឹក1កន្លែងប្រវែង11កង់ស្មើនឹង11ម៉ែត្រ 2នៅភូមិសន្លងឃុំស្វាយលួងស្រុកកណ្ដៀងខេត្តពោធិ៍សាត់ជួសជុលទ្វារទឹកមួយកន្លែងធ្វើអំពីឈើផ្ចឹកដែលមានទំហំ1/400គុណនិង1/500គុណនឹងដប់ទ្វារ3នៅភូមិកោះក្រសាំងឃុំអន្លង់វិលស្រុកកណ្ដៀងខេត្តពោធិ៍សាត់ស្ដារអាងស្តុកទឹក1កន្លែងដែលមានប្រវែង700ម៉ែត្របាតលើ800ម៉ែត្រគុណបាតក្រោម4ម៉ែត្រគុណកម្ពស់3ម៉ែត្រនិងលូ1កន្លែងទំហំសាងសង់5ម៉ែត្រគុណ6ម៉ែត្រគុណនឹង 3ម៉ែត្រហេតុដូច្នេះប្រសិនបើក្រុមហ៊ុនណាមានចំណាប់អារម្មណ៍ផ្នែកណាមួយសូមមកតាក់ទងនិងមកទទួលពាក្យសុំដេញថ្លៃនៅការិយាល័យអង្គការអភិវឌ្ឍនិងការពារបរិស្ថានផ្លូវលេខ101ផ្ទះលេខ326ភូមិក្បាលហុងសង្កាត់ផ្ទះព្រៃក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ក្រោយមន្ទីរសុខាភិបាលខេត្តពោធិ៍សាត់ ការប្រជុំបើកសម្បត់ថ្ងៃអង្គារទី9ខែមេសាឆ្នាំ2019វេលាម៉ោង2រសៀលទីកន្លែងនៅការិយាល័័យអង្គការអភិវឌ្ឍនិងការពារបរិស្ថានព័ត៌មានលម្អិតសូមទំនាក់ទំនងលេខទូរស័ព្ទ 012-596-712-092-520-036-36បញ្ជាក់អ្នកចូលរួមដេញថ្លៃជាក្រុមហ៊ុនដែលមានការទទួលស្គាល់និងមានពន្ធប៉ាតង់ អាស្រ័យហេតុនេះសូមលោកលោកស្រីប្រធានក្រុមហ៊ុនទាំងអស់ជ្រាបជាព័ត៌មានធ្វើនៅពោធិ៍សាត់ថ្ងៃទី25ខែមីនាឆ្នាំ2019នាយកអង្គការអបដូសំរិទ្ធអ៊ុត